អញ្ចឹងបានថាអាថ្មីមិនទាន់អស់អាស្រស់មកទៀតកីឡាករឌីមសេរ៉ូមមិនទាន់បានប៉ះជាមួយនឹងកីឡាកររស្មីគុណខ្មែរផងឥឡូវនេះឮសូរថានឹងមានឈ្មោះប្រកួតជាមួយនឹងកីឡាករប៉ែនកាក់មហាម៉ាត់ដើម្បីដណ្ដើមខ្សែក្រវ៉ាត់ Extreme ស្វាគមន៍ប្រិយមិត្តមកកាន់ Channel VS គុណខ្មែរបងប្អូនដែលពេញចិត្តវិស័យគុណខ្មែរសូមមេត្តាចុចពាក្យជាវឬក៏ពាក្យ Subscribe ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីៗទាក់ទងជាមួយនឹងវិស័យគុណខ្មែរបងប្អូនប្រហែលជាបានជ្រាបរួចមកហើយទាក់ទងជាមួយនឹងការប្រកួតរបស់កីឡាករអឺរស្មីគុណខ្មែរជាមួយនឹងកីឡាករអឺឌីមសេរុំបាទដែលអឺថាអាចនឹងជួបគ្នាឆាប់ឆាប់ខាងមុខនេះប៉ុន្តែយ៉ាងណាក្តីបាទបងប្រុសគ្រីពិលុតដែលជាពិធីករក៏ដូចជាប្រធានគូផ្គងចាប់គូប្រកួត ប្រចាំសៃវៀនហងមាសរស្មីហងមាសគាត់បានលើកឡើងថាប្រសិនបើការប្រកួតក៏ដូចជាខាងណាដែលចង់ឲ្យកីឡាករឌីមសេរុំប៉ះឬក៏ឌីមសេរុំចង់ប៉ះអ្នកណាគាត់នឹងរៀបដៃ10បាទគាត់នឹងរៀបជូនដៃ10ជាក់ស្ដែងដោយផានសង្ហៈជាមួយនឹងកីឡាករឌីមសេរុំប្រសិនបើឌីមសេរុំគាត់ព្រមទទួលការសងសឹកពីកីឡាករផានសង្ហៈគាត់នឹងរៀបចំដៃ10តែម្ដងខណៈនេះបាទមិនទាន់ចប់សពគ្រប់ផងឥឡូវនេះបាទឮសូរថាអឺប្រធានបាទគូផ្គងគេថាអ្នកគ្រប់គ្រងអ្នកចាត់ការទូទៅប្រចាំសៃវៀន KKIF ក្លឹប KKIF របស់អ្នកអុកញ៉ាស្រីចន្ទថនបាទគឺថាបើកភ្លើងខៀវឲ្យកីឡាករឌីមសេរុំប្រកួតដណ្ដើមខ្សែក្រវ៉ាត់ពីកីឡាករប៉ែនកាក់មហាម៉ាត់បាទគ្រាន់តែលឺភ្លាមបាទបងប្រុសគ្រីប្រលុតគាត់ភ្ញាក់ព្រឺតែម្ដងគាត់ថាគាត់មើលច្រឡំឬក៏យ៉ាងណាបាទព្រោះអីបាទរឿងនេះគឺជារឿងធំរឿងនេះគឺជារឿងដែលត្រូវតាមដានទៀតហើយបាទសម្រាប់គុណខ្មែរបងប្អូនបាទព្រោះថាឌីមសារ៉ុមទើបតែឈ្នះកីឡាករប៉ែនកាក់មហាម៉ាត់ថ្មីថ្មីបាទឥឡូវនេះបាទមិនអោយរងចាំយូរប៉ែនកាក់មហាម៉ាត់ដាក់ខ្សែក្រវ៉ាត់ឲ្យកីឡាករឌីមសារ៉ុមសងសឹកបាទអឺឌីមសារ៉ុមដើម្បីដណ្ដើមបាទចឹងឌីមសារ៉ុមអត់ទាន់មានខ្សែក្រវ៉ាត់ extreme ទេបងប្អូនបាទអត់ទាន់មានខ្សែក្រវ៉ាត់ extreme ទេប្រសិនបើកីឡាករឌីមសារ៉ុមអាចឈ្នះកីឡាករប៉ែនកាក់មហាម៉ាត់គឺបានខ្សែក្រវ៉ាត់ហើយបាទបានខ្សែក្រវ៉ាត់ហើយហើយចំពោះខ្សែក្រវ៉ាត់របស់កីឡាករប៉ែនកាក់មហាម៉ាត់បច្ចុប្បន្ននេះគាត់មានខ្សែក្រវ៉ាត់ extreme 2ខ្សែបងប្អូនបាទខ្សែក្រវ៉ាត់កង់ចេញមករៀមក៏មានខ្សែក្រវ៉ាត់កង់ធំក៏មានចឹងឌីមសេរុំចង់វាយមួយណាក៏បានដែរបាទឌីមសេរុំចង់វាយមួយណាក៏បានដែរចង់អាចេញមករៀម3ទឹកចង់អាអាអាកង់ធំ5ទឹកបាទមានមកចប់មានមកកាផ្លេបាទអញ្ចឹងមានន័យថាមានរឿងត្រូវតាមដានទៀតហើយបងប្អូនបាទរវាងឌីមសារ៉ុមនិងកីឡាករប៉ែនកាក់មហាម៉ាត់ប្រសិនបើប៉ះគ្នាជាលើកទី2បងប្អូនគិតថាតើប៉ែនកាក់មហាម៉ាត់អាចសងសឹកបានសម្រេចទៅលើកីឡាករឌីមសេរុំឬក៏ឌីមសេរុំនៅតែបន្តការឈ្នះរបស់ខ្លួនជាមួយនឹងកីឡាករប៉ែនកាក់បងប្អូនក៏អាចចូលរួមជាមតិយោបល់ម្នាក់មួយសម្រាប់ខ្ញុំណាបាទសម្រាប់ខ្ញុំណាប្រសិនបើឌីមសេរុំបាទវាយមិនឲ្យកីឡាករប៉ែនកាក់ភ្លាត់ថាចូលកន្លែងណាឲ្យត្រូវធ្ងន់ឬក៏នេះទេបាទឌីមសេរុំលើកនេះយ៉ាប់មែនតែនតែម្ដងបាទយ៉ាប់មែនតែនតែម្ដងរបស់កីឡាករប៉ែនកាក់មហាម៉ាត់បាទព្រោះប៉ែនកាក់មហាម៉ាត់នេះគេធំជាងកីឡាករឌីមសេរុំកាយសម្បទាគេបាទកម្ពស់របស់គេគឺល្អជាងកីឡាករឌីមសារ៉ុមយើងមើលជាក់ស្ដែងបាទហើយអាវុធរបស់គេគេវាយចេញច្រើនជាងកីឡាករឌីមសេរុមឌីមសេរុមមួយមួយប៉ុន្តែច្បាស់វាចេះវិញបងប្អូនបាទមួយមួយតែច្បាស់ហើយមួយមួយរបស់ឌីមសេរុមក៏មិនណយដែរបាទការចេញអាវុធរបស់គាត់គឺច្បាស់ច្បាស់ហើយគ្រោះថ្នាក់មែនតែនបាទសម្រាប់កីឡាករឌីមសារ៉ុមអញ្ចឹងវាយ៉ាប់ត្រង់ថាអញ្ចឹងបាទព្រោះអាចថាមហាម៉ាត់មិនអាចស៊ីដុំឌីមសេរុំដាច់ហើយឌីមសេរុំក៏មិនអាចស៊ីមហាម៉ាត់ដាច់ដូចគ្នាគូនេះវាយ5ទឹកក៏នៅតែចាប់ទឹកដែរបាទអត់ស៊ីគ្នាអត់ឲ្យអត់ស្លាប់ទេបងប្អូនបាទគូនេះស៊ីគ្នាអត់អត់ស្លាប់ទេខ្ញុំហ៊ានថាអញ្ចឹងឲ្យបងប្អូនយល់យ៉ាងណាដែរបងប្អូនក៏អាចចូលរួមជាមតិយោបល់ម្នាក់មួយវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា។